ជាទីមេត្រីស្វាគមន៍មកកាន់ការប្រកួតទឹកទី2ជាបន្តទៀតរវាងកីឡាករបាទបង្គោលក្រហមហ៊ុនកំលេងបាទជាមួយនឹងប្រាក់ស៊ីនីទឹកទី1រវាងអ្នកទាំងពីរកែងគប់ទៅបត់ជាប់ស៊ីនីក៏ញញឹមញញែមបាទទៅតែទឹកទី1ទេបាទអ្នកទាំងពីរប្រកួតគ្នាល្អមែនទែនទោះបីជាវ័យរៀងក្មេងតិចតែបើនិយាយអំពីបាទវិជាគុណនៅក្នុងខ្លួនវិញគឺល្អណាស់បាទអ្នកនឹងជាទីមេត្រីស្វាគមន៍មកកាន់ការប្រកួតទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់រវាងគូពិសេសទី2បាទប្រាក់ស៊ីនីបង្គោលខៀវធនកំលេងបង្គោលក្រហមបាទបានបដូរបាទកំដាប់ដៃគ្នាទាំងការតតទាំងការចេញកែងមួយមួយដែរនោះក៏បាទជាប់ទឹកទី2រងចាំការប្រកួតទឹកទី3បាទអញ្ចឹងគូនេះបាទមិនដឹងលទ្ធផលទៅជាបែបណាទេបាទឃើញថាការចេញអាវុធនឹងសឹងរំបាទក៏ប្រមូលក្រដាស់បន្ទូនឹងផងដែរបាទយើងមកមើលរូបភាពយឺតយឺតបាទពេលខ្លះវាខ្លួនឯងក៏ដឹងថារូបភាពនឹងបែបណាទេបាទកីឡាករគាត់ចប់ពីមួយទឹកទៅមួយទឹកគាត់មើលម្ដងចប់ពីមួយទឹកទៅគាត់មើលម្ដងទៀតបាទការទាត់នេះដើរស្ដាំម្នាក់ម្ដាយក៏អត់ពេញទេបាទកែងរបស់កំលេងទៅបាទបានត្រឹមបច្ឆា3ទឹក